ស្នាបែកទៅមកលើមកជារយៈក្រោយកណ្ដាលតែចឹងពីកណ្ដាលបានចំណាយលើបច្ច័យចូលសកម្មភាពអ្នកផលដាបានទទួលក្រុមជុំបណ្ដៅវត្តលោកគូយើងនៅដើម្បីទេសកងការមហាកតតរសុខព្រះរាជជនក៏មានអ្នកដាបីដាជំនសាមាគងវិការទៅទីណាដែលបាក់បាយចែកឋាននោះបាទជាការបច្ចុប្បន្នរបស់ជំនាន់ទូទាំងនៃបាទគឺគ្រប់ចិត្តជាតាមគោលនយោបាយទៅមកនៅបាទគោលការណ៍នៃគោលការណ៍មហាប្រព័ន្ធរបស់ជំនាន់ជំនាន់មហាជំនាន់តាមផងដែលបាទបាទចែកការកាន់តាមលោកគ្រូបងជំនាន់ទាំងគាត់ទាំងនោះបងជាការបច្ចុប្បន្នរបស់ជំនាន់ទូទាំងនៃបាទគឺគ្រប់ចិត្តជាតាមគោលនយោបាយទៅមកនៅបាទគោលការណ៍នៃគោលការណ៍មហាប្រព័ន្ធរបស់ជំនាន់ទូទាំងនៃបាទគឺគ្រប់ចិត្តជាតាមគោលនយោបាយទៅមកនៅបាទគោលការណ៍នៃគោលការណ៍មហាប្រព័ន្ធរបស់ជំនាន់ទូទាំងនៃបាទគឺគ្រប់ចិត្តជាតាមគោលនយោបាយទៅមកនៅបាទគោលការណ៍នៃគោលការណ៍មហាប្រព័ន្ធរបស់ជំនាន់ទូទាំងនៃបាទគឺគ្រប់ចិត្តជាតាមគោលនយោបាយទៅមកនៅបាទគោលការណ៍នៃគោលការណ៍មហាប្រព័ន្ធរបស់ជំនាន់ទូទាំងនៃបាទបានឡើងទៅណាណាតើដល់ក៏បានឆឹកនេះហ្នឹងអានេះបងនេះនេះតោនេះនោះលតាwow